ក្រុងបាងកកដែលខ្ញុំបានទៅដល់បានយកសម្រឆាតឆាយរីថៃរៀបតែរំទុំស្មានថាក្តីស្រមៃចិត្តរីរីក្រៃព្រោះបានស្គាល់ម្ដងក្រុងទេក្រុងធំស័ក្តិសមល្អចាបងបរចនារំលេចដោយពររឿងក្រហមចៅជាគ្រឿងសង្គមដល់អ្នកទេសចរដែលដើរកំសាន្តពោផាបាងកកដែលខ្ញុំទៀបភ្នែកសម្រចំឡាយផ្លាយអស់នារីតែខ្ញុំបានយល់ក្នុងទ្វីបអាស៊ីសម្រាប់មានពីរខ្ញុំមិនអាចបំភ្លេចបានពោផាបាងកកដែល